នេះគឺជានាងពួនកងោកនាងពួនកងោកអាចអាចអាចយកទៅប្រើប្រាស់បានអាចហ្មងនាងពួននេះក៏ទៅតែនឹងយកបានមកដែរនេះកូននាងឫស្សីនិងនប់ឫស្សីស្អាតស្អាតណាស់បាទវត្ថុស័ក្តិសិទ្ធិពួនភ្នំបាទអ្នកពួនភ្នំស្អាតណាស់ការពារបានគ្រប់យ៉ាងនេះគឺបញ្ញើក្អែកដើមស្ដៅមើលផលិតមើលបងប្អូនឃើញដើមស្ដៅនេះដើមស្ដៅហើយមានពួកដុសស្អាតណាស់នេះពួកស្អាតអានេះបញ្ញើក្អែកដើមស្ដៅបាទដើមស្ដៅស្អាតណាស់ចាស់ស្អាតក្លំក្រហមស្អាតតែម្ដងនេះបញ្ញើក្អែកបណ្ដូលពេជ្រកម្ររស់បានណានេះបញ្ញើក្អែកដើមបណ្ដូលពេជ្រនេះបណ្ដូលពេជ្របាទនេះដើមបណ្ដូលពេជ្រជាប់នៅនឹងហ្មងនេះបណ្ដូលពេជ្រគឺជាស្ដេចឆ្នាំបណ្ដូលពេជ្រស្អាតហ្មងណាវាជាស្ដេចឆ្នាំបាទកម្ររស់បានណាស្វែងរយូរហើយមិនបានទេទៅតែពេលហ្នឹងតែទោះបានហើយណាដល់ពេជ្រនេះគឺជាគុជគុជយូរលងមកហើយរាប់រយឆ្នាំបាទស្អាតយើងថតទៅឃើញនៅក្នុងហ្នឹងមានរូបជាច្រើនប៉ុន្តែអត់ដឹងថាស្អីខ្លះនៅក្នុងហ្នឹងបាទរូបច្រើនណាស់នៅក្នុងគុជហ្នឹងហើយជារបស់មួយស័ក្តិសិទ្ធិបាទស្អាតអត់មែនតើបងប្អូនជួយពិនិត្យមើលមកឃើញថាវាស្អាតហើយយើងមើលផលពាក់វាគឺភ្លឺចាំងមកឃើញចេះមកឃើញចុះខ្ញុំក៏អត់មានឲ្យមើលច្បាស់ទេបាទខ្ញុំពង្រីកឲ្យធំអោយឃើញច្បាស់ស្អាតបាទតែទូរស័ព្ទខ្ញុំវាថតមិនសូវច្បាស់ទេប៉ុន្តែដឹងថាពុជនឹងវាមានវាអ្នកវាអញ្ចឹងបាទខ្ញុំថយមកវិញព្រោះវារូបរាងរបស់វាទាំងមូលគឺស្អាតបាទអាចតែម្ដងប
ាងពួនដើម7ខ្ញុំយកបាននៅក្នុងរន្ធ7នេះជានុកឫស្សីនិងឫស្សីជុំអាតអាតបាទតើតើយកបានមកដែរយកទៅធ្វើកូនផ្ទះកូនអីស្អាតណាស់ទៅតូចតូចនេះបញ្ញាក្អែកដើមស្ដៅខ្ញុំយកមកបានពីម្សិលមិញធុំធុំស្អាតដើមវាប៉ិនប៉ិនមេដៃប៉ិនប៉ិនមេជើងនេះហើយកប៉ោកវានេះក៏ធុំហ្មងដែរណាបាទប៉ោកវាធុំហ្មងធុំខ្លាំងស្អាតហ្មងបាទបងប្អូនមើលយករមបានទេខ្ញុំរយយូរហើយរត់បានទេមានតែគេយកមកអោយតូចតូចអត់បានធុំអញ្ចឹងទេហើយនេះបានធុំណាស់ស្អាតអាចយកប្រើធ្វើកូនព្រះកូនអីក៏បានដែរណាអាចមកគុំធុំវែងច្រើនណាបាទបាត់មកវែងណាដងវាពុះទៅវែងចិត្តធុំធុំអស់បាទធុំមកយេធុំមកច្រើនបាទច្រើនមែនទែនបាទមិនច្រើនបន្តែវិញ្ញាណបងប្អូនយើងជាវយកទៅខ្លះហើយបាទចាប់អោយទៅខ្លះហើយនុកថ្មីមិនច្រើនទេអរបានវាស្អាត